春风，我追春风，处处见面，两人齐齐心动，竟望中看不一样的天空，我张开心胸，无情的人笑我痴，我笑无情人懵懂，我愿意在他手掌之中。คนรุ่นน่ะตามตาบักนี่มันไอ้สันตมาทักกรมคนรุ่นจอมแต่ในตีนิตีสิวจ้างខ្ញុំខំប្រឹងបញ្ចេញសម្លេងទេប៉ុន្តែនៅតែភ្ញាក់ផ្អើលដល់អ្នកប្រងសិចៅមិនក៏នាងមកតាមអញ្ចឹងបានហើយបានហើយឈប់យំទៅណាឈប់យំទៅខ្ញុំនៅលើភ្នំគង់មេងតែម្នាក់ឯងអត់មានសាច់ញាតិដល់ត្រៃទៅទៀតទេអ្នកប្រុសខ្ញុំអ្នកប្រុសទៅដល់កន្លែងណាខ្ញុំក៏ទៅដល់កន្លែងនោះដែរខ្ញុំនាំនាងទៅអ្នកប្រុសពិតជាចង់នាំខ្ញុំទៅកោះភ្លើងទៅកោះមែនទេអរគុណអ្នកប្រុសដែលល្អនឹងខ្ញុំមិនថាឲ្យខ្ញុំប្រយ័ត្ននឹងមនុស្សស្រីបោកខ្ញុំមនុស្សស្រីរឹតតែល្អមើលរឹតតែប៉ិនបោកមនុស្សទៅទៀតប៉ុន្តែមនុស្សដែលខ្ញុំបានប្រទះជាយូរពូម៉ែសៀវចាពូអើពូនាងសុទ្ធតែល្អនឹងខ្ញុំណាសម្ដីរបស់ម៉ែមិនត្រូវទេអ่ะមនុស្សប៉ាងោមៃតាពួកខ្ញុំជាសាររបស់ក្រុមងោមៃឃើញពលឺភ្លើងទៅមកសុំទៅខ្ញុំបានចាំងអ៊ូជីសុំសួរបន្តិចតើនៅតាមផ្លូវមានបានឃើញដូនជីមាវជាទីតាមដែលខ្ញុំដឹងដូនជីបានចាកចេញពីសាសនាមៃនៅភ្នំកងមៃនោះអស់ប្រមាណថ្ងៃទៅហើយបងស្រីខ្ញុំនិយាយហើយពួកយើងប្រកាសជាជ្រោះផ្លូវជាមួយអ្នកគ្រូហើយមិនអត់ទេអ្នកគ្រូឲ្យពួកយើងចាច់ផ្លូវជា3មកទទួលហើយមានតាកតងនឹងសញ្ញាបាញ់ប្រូនភ្លើងទៀតមិននឹងច្រឡំកាតអស់លោកលាសិនហើយប្រយ័ត្នផងណាចាក់ក្រុមនៅក្នុងនេះប្រកាសជាមានអាចកំបាំងដូនជីបានធ្វើដំណើរត្រឡប់ទៅភ្នំងំមៃមិនគួរណាច្រឡំផ្លូវគ្នាជាមួយមនុស្សរបស់គេមកទទួលនោះទេមែនហើយគ្រប់ក្រុមបាក់តាមផ្លូវសុទ្ធតែមានសញ្ញាតាក់ទងគ្នាទាំងអស់រឿងអីដែលថាមិនឃើញស្មោលនោះ
ដំបងក្រុមខុនលុនក្រោយមកក្រុមងំអីមើលទៅដូចជាមិនសូវស្រួលទេមេភ្លឺពេលដែលធ្វើដំណើរដើម្បីការពារទុកឲ្យខ្ញុំធ្វើដំណើរជុំមុខមុនចោះណាបាទម្ចាស់ក្រុមខ្ញុំលាត្រឹមនេះសិនហើយស្រុកដំណើរទៅក្រុមអន្តីទីមធ្វើតាមអាជ្ញារបស់ម្ចាស់ក្រុមតាមរកអង្គរៈដៃស្ដាំនិងស្ដេចនៀកពណ៌ស្វាយលោកតាចៅថាយើងពីរអ្នកនិយាយគ្នាតាមធម្មតាទៅហើយបានស្ដាប់តាមឯងទៅចុះណាអូជីធ្វើដំណើរទៅកោះភ្លើងទៅកោះម្ដងនេះត្រូវតែប្រយ័ត្នតាមផ្លូវផងណាខ្ញុំអត់មានរឿងអ្វីទេបានឃើញលពូសួរសុខទុក្ខជំនួសខ្ញុំផងណាអឺយើងក៏នឹកចម្លែកណាស់ដែរគេជាមួយនិមិត្តប្រាក់បានឡើងភ្នំកំមែងមុនយើងទៅទៀតរហូតដល់ពេលនេះហើយមិនក៏មិនតាន់ឃើញមុខរបស់គេអញ្ចឹងណាយើងមានការព្រួយបារម្ភខ្លាំងណាស់ក្រែងលោជាមួយនឹងជូអើជូអើជូអើជានារាគេទៅនឹងអារឿងនេះនិយាយទៅវិញឆ្ងាយណាស់ចាំឆ្ងាយក្រោយខ្ញុំនិយាយប្រាប់លោកតាល្អអន់ចុះលោកតាធ្វើដំណើរតែបានសុខណាស់បានតាទៅហើយណាចាំបានថ្ងៃនោះលពូជាមួយនឹងខ្ញុំដេញសាច់ជាជាមួយគ្នាដល់ពាក់កណ្ដាលផ្លូវស្រាប់តែក្រុមសាសនាអន្តរីនឹងមានរឿងខ្ញុំគិតថាលពូមានគ្រោះថ្នាក់ចាក្រុមម្ចាស់ក្រុមខាងមុខមានស្ថានភាពលោកសង្វាត់សៃលីងតាមផ្លូវទៅទីខាងកើតក្រុមជាច្រើនសុទ្ធតែទទួលគ្រោះថ្នាក់តាំងរឿងនេះយ៉ាងម៉េចដែរទៅមិនថាណាធ្វើទេរឿងនេះត្រូវតាមដានអាបានដឹងច្បាស់បញ្ជីមួយនេះប្រកាសជាទូទាត់មកលើក្រុមយើងទៀតហើយខ្លាំងក្រែងតែមនុស្សផ្សេងទៀតទទួលគ្រោះថ្នាក់ហើយម្ចាស់ក្រុមអ្នកក្លាហានយិនប៉ាអ៊ូតាំងលពូលោកសំអងល្អមែនលពូគឺខ្ញុំណាអូជីចាំលេងចាំជួយគាត់ទៅមិនទេម្ចាស់ក្រុមតែជារបស់អ្នកក្លាហានត្រូវគេវាយបាក់អស់ទៅហើយលពូជាស្នាដៃពីពូនអ្នកណាគេជាមួយនឹងបងតាយានដូចគ្នាគឺមរៀមដៃគង់សនំដូចគ្នាក្រុមសាលេងវាយឲ្យរបួសខ្ញុំចាំបានពុកថ្លន់ទៅលោកអ៊ំតាយើងក៏ទៅកំឡុងរៀបដៃគង់សំណងរបស់វត្តសែនលីងវាយឲ្យបាក់ឆ្អឹងហេតុនេះហើយទៅដេកនៅលើគ្រែអស់20ឆ្នាំឬមួយក៏ជាអំពើរបស់មនុស្សមួយទីលពូក៏មិនបានចិត្តពេកលពូរឿងទាំងអស់នេះប្រកល់ឲ្យខ្ញុំចុះខ្ញុំប្រកាសជារងមនុស្សដែលធ្វើឲ្យលពូត្រូវរបួសសងសឹកវិញជាមិនខានតើលពូនៅចាំបានមនុស្សដែលវាយឲ្យលពូត្រូវរបួសជាណាទេកាលនោះមេឃងងឹតពេកពួកសត្រូវប្រើស្នាដៃរហ័សពិតជាមើលមិនឃើញច្បាស់មែនប្រកាសជាមនុស្សអត់សក់មិនខុសទេអញ្ចឹងទៅអ្នកក្លាហានយិនគឺវេទនាមួយជីវិតទៀតហើយខ្លាចក្រៃត្រេកលើក្រែមិនក្រោកទេមកវិញហើយអាណានលបងអ៊ូជីនៅខាងនោះលបងអ៊ូជីចាំតែខ្ញុំចាញ់មកវិញហើយភូមិនេះតូចណាស់មិនដឹងថាឆ្នាំនេះត្រូវឬក៏មិនត្រូវទេយ៉ាងណាក៏ល្អជាងអត់ដែរណាមិនបាច់ទេទុកឲ្យខ្ញុំដាំចាំឆ្នាំនេះព្យាបាលរបួសគាត់ជាទីឆ្នាំនេះត្រឹមតែអាចជួយគាត់ឲ្យបាត់ការឈឺចាំតែប៉ុណ្ណោះចង់ជាឡើងវិញនោះមិនមែនជាការងាយទេពិបាកខ្លាំងណាស់បានន័យថាមួយជីវិតនេះគាត់ដេករហូតមិនកម្រើកបានទេខ្លាចក្រែងតែមួយជីវិតនេះត្រូវដេកលើក្រែងរហូតហើយអ្នកក្លាហានលេធីងគួរឲ្យអាណិតណាស់ការនៅពីក្មេងបានភ្ជាប់ពាក្យជាមួយនឹងម៉ែខ្ញុំស្រឡាញ់ម៉ែខ្ញុំដាច់ស្មោះប៉ុន្តែបែរជាជួបនឹងការប្រតិស្នាទៅវិញឥឡូវវាស្មាត្រូវធ្វើបាបគាត់ទៀតឲ្យគាត់ខ្លាចតែជាពិការអស់មួយជីវិតខ្ញុំយល់ថាព្រះជាម្ចាស់ពិតជាមិនធ្វើបាបគាត់ទៀតទេពុំអីខ្ញុំទៅដាំឆ្នាំសិនហើយពុំមិននិយាយមិនខុសទេព្រះជាម្ចាស់ពិតជាមិនប្រន់ទាគាត់ទៀតទេលពូដឹងច្បាស់ថាពុកម៉ែរបស់ខ្ញុំហេតុអីសម្រាប់ខ្លួនឯងគឺព្រោះតែខុសឆ្គងចំពោះលោកអង្គ
ngày này lập bông còn tới sân đại đôi khi nuôi cho mùi lõm tiền mà sân dịch cho mình tới vật xa linh mà không biết khi được con trên mong tí cho mình những con bây giờ bốc máy cho nè bà bây giờ mai chào mình tới tới chồng khoa khoa nha play tới vật xa linh nè bà chẳng mai tới tới đa mên tí bốc máy là bọc chồng trong tiếng là ông nâng lập bố là bọc chồng sao ta mình tệ tông khí cho mỗi đường khi được gọi là bọc xa linh mình nhận đi cho mình tới mình bán tế nè bọc bây giờ phong tới vật xa linh mà đang đi ba sân chế cọng xa linh bọc bọc con mê khi được gọi chanh màu nó là bọc phát hai ba mình chân tế ta bằng chế nè bọc mà chắc cọng xa xa nà mê chạm bạch tới ta rùm khí cho mỗi nâng mà nụ ưu tăng mà tốt tốt cho mỗi xa linh phải mỗi chìm hên đi cứ nè bọc mình chọn đa chân kì chúng mình về đây tận tay ông rung bom ôn mình ao tới một con rương song sắc nên cơ mày tiệt đi. Phần tay con chơi lụp bù được bọc chung, chung mình ai cho mình là vốn bán đi. Chẳng đi cứ rương to khluôn được bọc chung, chung pro rương to khluôn một phanh cái cà rôm thua ao về đây cài prai. Rương ni ta thua mấy nhà ai thua bom ôn group tam tin bây giờ tin. Group cùng nay nên đừng chấp đam hay, chấp bị ngay ni to tới. Song sắc khi tới vị tới máu khai khai tới miền ca bây giờ khi mình chụp tiệt đi. Nước khinh châm rệch bốn đặt khôn lực đầm bông. Bài hát này cứ bật tên nàng bánh nhà hai là bạc môi ta hơi. Châm cho mình chọc càng phải giật như đời xe mò. Bật tay cầm nông lô hất xâm lắm mà nó bệnh sạch. Bài hát này bằng khóc ai mà nó mò tin. Châm càng nằm nay châm mình chạy xa xa nà mấy nè. Có nói để chào mình bàn. Bóp bóng chào mình cát. Khai kênh đẹp ít ngay nịt tờ. Phía khoa khoai nàng tục bùi. Nên mình chạy chọc. Mình chạy hơi tê. ปัจจัยได้จนตัวเมฆเมื่อดานออมเมนเนียงเมนดำนังจังอุจิให้เนยสมตูลปะเนียงดำนาบ้าจังอุจิบานชลังการปีดำนาทวีกุยหายตามเมื่อจำเห็นจังหรือบักกี้มันอยู่ประมาณเต้เต้คือไอ้มาดาสลกนี่หายแต่เสบมาติดกรามตูลเมนเมนนี่จีสบอดบอกประเบิดดาบอง เบ็ดดาบบอบบอลจีทงงจังอ้อยบอลน้องเตอร์พลิมเนคลาฮันปิซาธนังมาเสี่ยวกูเสี่ยวกู Nhiền cứ siêu cú. Ta siêu cú mẹn tê. Siêu cú. Bây giờ nè. Bây giờ thân nằm tê. Nè. Siêu cú. Siêu cú. Ta ổn đằng tê. Bọn nức ổn nà. เสือกูอ้นสัญญาณบองนะชุบตนาจอบองเตี้ยเตอร์บานเตอร์ตามให้บานให้ปีศาจนำอ้อยให้เซนเตอร์เรื่องนี้จัดใจจังเหรอผมจะกรมเราพวกเขี้ยวไหมชุ่มจังกายปลายดำเนินตะกอบเพลิงตะกอบเนี่ยตะวันซาลิงจิมุนซันโปรตีนเนี่ยคลาหันเย็นปิดามอคือสไตรกรอยน่ะเรื่องคือชุ่มลำเพลิงอสมบัติพิมพ์
លោកណោដងគឺបុតណាប្រាប់បិតាអូបុតទេអីប្រាងម្ចាស់មានមានអីក៏មកដែរប្រាងម្ចាស់ហើយខ្ញុំម្ចាស់ហើយខ្ញុំម្ចាស់ត្រូវតែមកប្រាប់បិតាប្រមេតាយ៉ាងម៉េចទៅហើយអីកុំចូលទៅអីគឺមិនអាចប៉ះទង្គិចបានទេពេលនេះនោះម្ចាស់សត្រៃមិនក៏ត្រង់ប្រជន់ទៅវិញហើយរហ័សដូចជាភ្លេចបន្ទោលគឺមិនអាចធ្វើអ្វីទាន់អញ្ចឹងគ្រូប៉ិននិយាយថាម៉េចអើយប្រាប់បិតាខំប្រឹងមានតែខំប្រឹងហើយហើយបិតាហៅបុតមកវិញមានរឿងពីរទី1បិតាចង់ឲ្យបុតនៅកំដរប្រមេតាឯងឆ្លងកាត់ពីពេលវេលាដែលព្រះបិតានិងប្រមេតាឯងបានគិតហើយគឺថាឯងនឹងមានមានគឺណែប្រាំងម្ចាស់ថ្ងៃខែនិងចំនួនទាំងប្រមាណរៀបចំរួចអស់ហើយលេងទៅហើយណាប៉ុន្តែខ្ញុំម្ចាស់ទទួលបញ្ជាមិនរំខានដល់រឿងរបស់ឯងទេឯងទទួលបញ្ជារបស់ឯងមង្គលការរបស់មានមានគឺយើងចាត់ចែងរួចទៅហើយព្រះបិតារបស់ឯងមានតែសិតដៃក្រោយប៉ុណ្ណោះណាព្រះមេដារបស់បុត្រមិនអាចសោយសុខនឹងភាពសុបាយដល់បីចៅបានទេប៉ុន្តែព្រះបិតាត្រូវតែឲ្យគេឃើញមង្គលការរបស់បុត្រអូព្រះបិតាមាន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 បងអត់មាននៅក្បែរអូនការពារអូនអូនទៅម្នាក់ឯងចឹងអូនប្រយ័ត្នផងណាអង្គទៅត្រង់ជាព្រះអង្គម្ចាស់កំណត់ថាពេលរៀបអភិសេកគឺអភិសេកខៃខ្ញុំមិនចូលចិត្តយ៉ាងនេះនោះទេចាំមើលពេលនោះខ្ញុំនឹងឲ្យព្រះអង្គរកខ្ញុំម្ចាស់មិនឃើញស្នានៅទីនេះមួយរយៈពេលសិនចោះចាំចាត់ចែងលពូរួចហើយនឹងអង្គរយ៉ាងសាច់ជើទៅតាមខ្ញុំទៅវត្តសាវលីងរៀបចំចុះពីលើរទេសពួកលោកត្រូវតែប្រយ័ត្នបន្តិចណាណែថ្នមតិចថ្នមថ្នមយឺតយឺតប្រយ័ត្នបន្តិចបាទប្រយ័ត្នបន្តិចប្រយ័ត្នប្រយ័ត្នប្រយ័ត្នបន្តិចស្រួលអេប្រយ័ត្នម្ចាស់ក្រុមសុំអញ្ជើញមានមនុស្សទេមកជួយខ្ញុំផងជួយផងអូចៃអូអូណែជួយខ្ញុំស្រីចាំស្រីយើងណែយោណែជទល់មិញណែសៀមយ៉ាហើយយ៉ាហើយអូអូណែហើយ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 អាយោណែជទល់មិញជួយផាយយោសាច់ទុលមីតែផ្ដាស់មែនហ្មងដាច់ទុលមីតែជទុលមីមិនអត់ខុសទេដូនជីដាច់ទុលមីមិនអាចឃ្លាតឆ្ងាយពីខ្លួនបានទេមនុស្សនេះការពិតគឺជាស្រីតើមនុស្សស្រីអរិយាបណ្ឌិតកាយវិការរបស់នាងបាននិយាយបញ្ជាក់ថានេះគឺជាស្រីម្ចាស់ក្រុមពួកយើងធ្វើដំណើរតាមខាងកើតរហូតមកគ្រប់ក្រុមគ្រប់បាក់គឺសុទ្ធតែមានរឿងកើតឡើងអាចតែតោជាមួយនាងផងតាមដានហេតុអីក៏ដាច់ចិត្តមិញនៅខ្លួនរបស់នាងតើលោកម្ចាស់ខ្ញុំល្បីឈ្មោះម្ចាស់ក្រុមចាជាអ្នកក្លាហានស្មោះត្រង់យូរហើយទើបឲ្យខ្ញុំរងចាំទទួលនៅទីនេះអញ្ជើញអស់លោកចូលខាងក្នុងគូភៀកគីមានចេតនាបញ្ឆោតឲ្យយើងមកទីនេះម្ចាស់ក្រុមប្រយ័ត្នមានតាបើមិនចូលទៅទេពួកយើងគឺមិនអាចស្រាយមន្ទិលសង្ស័យបានឡើយ
ពួកយើងធ្លាប់ជួបមុខគ្នាតាំងមែនទេអ្នកខ្លាទាំងបីជាអ្នកខ្លាហានសពថ្ងៃនេះលោកម្ចាស់ខ្ញុំមានចិត្តគ្រប់យូរហើយថ្ងៃនេះឆ្លងកាត់ទីនេះហើយត្រូវតែទទួលទានស្រាបីពេងតាមគំនិតល្អរបស់ម្ចាស់ផ្ទះសំទោសតាមម្ចាស់របស់លោកតកុលអីដែរតើលោកម្ចាស់ខ្ញុំតកុលចៅឈ្មោះមែនតែនមិនហ៊ានប្រាប់ទេឈ្មោះមែនតែនម្ចាស់ក្រុមគូភៀគីមានកំណត់លាក់បាំងយ៉ាងនេះគឺត្រូវតែប្រយ័ត្នគិតច្រើនធ្វើអីគេសុកចិត្តមហាសាបដាហើយវាគ្រប់គ្រាន់នឹងមានចិត្តស្មោះហើយបានម្ចាស់របស់លោកអញ្ជើញខ្ញុំទៅហើយខ្ញុំគួរតែធ្វើតាមសំណុំពរអញ្ជើញអញ្ជើញអញ្ជើញមកខាងនេះធ្វើដំណើរមកវិមានខ្ញុំនេះពិតជាមានកិត្តិយសមែនម្ចាស់ក្រុមចាស់អង្គរយ៉ាងស្ដេចប្រជាសំជើញអ្នកនាងអាចចុះឈ្មោះតកូលពួកខ្ញុំទាំង3បានបញ្ជាក់ថាដឹងច្បាស់ពីសាវតារបស់ពួកខ្ញុំណាស់ទៅហើយការប្រយុទ្ធគ្នានៅលើភ្នំគង់មេរបស់ក្រុមសាសនាមេថ្មីថ្មីនេះម្ចាស់ក្រុមចាស់យកក្បាច់គុណពិសេសលើលោកនេះរំជួយក្រុមទាំង6ភ័ព្វអភិភពគុណរឿងអីដែលថាមិនដឹងបាននោះអញ្ចឹងលោកធ្វើដំណើរមកហត់ហើយសូមអញ្ជើញពិសារបាយសិនទៅសូមអញ្ជើញអញ្ជើញនេះគឺជាស្រាដែលបាត់អស់ពេលយូរលងណាស់មកហើយហើយក៏កប់ក្នុងដីអស់18ឆ្នាំទៀតសូមអស់លោកភ្លក់មើលតែតើមានរសជាតិយ៉ាងម៉េចដែរមនុស្សនៅក្នុងពិភពគុណត្រូវតែប្រយ័ត្នគ្រប់ចំហៀងជាពិសេសចំពោះមនុស្សចម្លែកដែលប្រឈមមុខនឹងមនុស្សចម្លែកត្រូវតែប្រយ័ត្នឲ្យមែនទែនត្រឹមត្រូវណាស់ចាំមានសម្រាប់អានឲ្យចិត្តស្មោះខ្ញុំនិយាយអត់ខុសទេនេះជាសារឆ្ងាញ់ណាស់មែនទេអ្នកទាំងបីពិសារតាមចិត្តចោះមិនបាច់គួរសំទីនេះនឹងចាំទទួលរៀនតាក់យ៉ាងនេះខ្ញុំអរគុណជាខ្លាំងណាស់ខ្ញុំមានសម្ដីមួយម៉ាត់ប៉ុន្តែមិនសមនឹងហាមាត់និយាយសោះម្ចាស់ក្រុមចាំងពិតជាគួរសមមែនខ្ញុំជួយក្នុងពិភពគុណយូរហើយខ្ញុំលើកគេថាក្រុមមេលើដីសតតែជាបងប្អូនបើម្ចាស់ក្រុមមិនប្រកាន់ទេពួកយើងគឺអាចក្របអានជាមិត្តនឹងគ្នាបានមានរឿងអីផ្ដាប់ដល់ម្ចាស់បើសិនជាយ៉ាងនេះខ្ញុំនិយាយតាមត្រង់ហើយសុំសួរនាងចៅថាដែលចតុលមេម្ដាមនេះតើបានមកពីកន្លែងណាដែរហឹមតាំងពីបានជួបពួកលោកទាំង3មកផ្នែករបស់ពួកលោកមិនដែលឃ្លាតឆ្ងាយពីដែលចតុលមេទេមិនដឹងថាមានរឿងអីដែរមិនលាក់បាំងជាមួយនាងទេដើមឡើយដើមនេះជាដើមរបស់មាវជាជារបស់បាក់ងមៃបងប្អូនរបស់គ្រប់ក្រុមក៏បាក់ស្លាប់បាត់បង់ជីវិតមិនតិចនោះទេចំណែកខ្ញុំក៏ធ្លាប់ទៅដើមនេះធ្វើឲ្យត្រូវរបួសបន្តិចដែរបិញត្រូវស្លាប់ទៀតផងណាគឺមានតាក់តងគ្នាក្បាច់គុណអតិទេពរបស់ម្ចាស់ក្រុមចាំងគ្មានគេប្រៀបធ្លាប់យកក្បាច់គុណអតិទេពឈៀងខុនមកដណ្ដើមយកដើមនេះពីក្នុងដៃដូនជីមាវជាហើយលើថាដើមនេះធ្វើឲ្យម្ចាស់ក្រុមចាំងទៅរបួសគេជាសាស្ត្រីម្នាក់នៅបាក់ងមៃដែលមានក្បាច់គុណធម្មតារឿងនេះធ្វើឲ្យខ្ញុំមិនយល់សោះដោយសន្តិគមភៀកគីមកបន្ទញញិចពេកខ្ញុំមិនបានចាប់អារម្មណ៍ហេតុដូច្នេះហើយទើបប្រហែលមួយពេលម៉ាតៃចៃជាយូបងស្រីចៃធ្វើឲ្យលោកទៅរបួសនោះប្រកបជាស្អាតដូចទេពធីតាទើបធ្វើឲ្យម្ចាស់ក្រុមចាំងរវេងយ៉ាងនេះមែនទីនេះនាងសាច់ច្បងអស់ហើយខ្ញុំសុំជូននាងវិញណាមិនហ៊ានទេមិនហ៊ានទេអាយ៉ាអាខ្ញុំសុំតោះផងណាខ្ញុំចោតតែផ្លាស់ក្អែសិនពួកលោកមិនដាច់គួរសំទេមកតាមយើងក្លិនក្រអូបរបស់ទឹកនេះពិតជាក្រអូបផ្សាយមែនពិតជាកម្របានជួបប្រទេសណាអេនៅនាងចាម្នាក់នេះទុកដាក់ទឹកនៅកន្លែងនេះដូចជាទុកចិត្តក្រន់បើណោះស្វែងទៅជឿគ្រាន់តែមើលបន្តិចឲ្យតាមានអីគួរអស្ចារ្យទៅម្ចាស់ក្រុមក្រែងយល់ចម្លែកដែរអីហីយ៉ាងម៉េចទៅហើយនឹងដាវនេះមិនក៏ស្រាលម្លឹងតាឈើមានក្លិនក្រអូបម្យ៉ាងផងហើយធ្វើអំពីឈើក្រអូបម្យ៉ាងទៀតហេតុអ្វីបានជានាងចាយកដាវคล้ายๆមកបន្លំធ្វើជាដាវចតុលមេឃមែនទេអ្នកម្ចាស់ក្រុម
คลายกลายกระเดียงเจ้าลิศดังอภิสังวรดาป่วยยิงดอบกึมบินประใบประบุนเฮยมันเหมือนมีกำลังหล่อนุตีคลายกลายจะป่วยยิงที่แหลกนุสถานอภิบกรุธนาพอนไอ้นี่มันเพื่อประเดประดาตีป่วยยิงใบเนี่ยคลายนิ่งเตี้ยได้มันอันยิงจังบานตีจังปีป่วยยิงโจวิมินนี่เมาการนามินการสงสัยแต่โดยเจือมันหล่อตอนติดส่องไอ้ช่องประลกนุปิภพก้นเปียกระดาชีบนเตยเฮยกับมือมันดังทำบุญหายใจบ้านในที่นี้อยู่ที่คลายโจส่งกี่ตีไอ้ขยำก็มาดังทหารไอ้ได้ใบจ้องเยธาโจส่งขนมสารนี่อ่อนเป็นถน้ำปุ่นนุเตะมโหปุยยิ่งก็มันตัวบานปากเตียนขยำโยธาอ่อนไปอย่างหาไว้ไล่นะอย่างนั้นก็มาจากกรมที่นี้นำไปตามร้านตายอยู่ตัวไม่ได้แบบปุยยิ่งเต๋อมันจ่อแปะกระดาษเพลาแต่หายเตะไอ้ก็ปลุยการสร้างไซร์บอลในดินจ้าวนี่คือเรียบจอมรุ่ยเตะหายสังคมฐานเลี้ยงนังบารอปุยยิ่งตีนะบ้านเป็นที่ปุยยิ่งเป็นการบอลจอมคลุนมันมันก่อเรื่องไปยังไงเตะจำไงก็จำตามด่านติดจอนะเอาไว้ไว้เตยจำดังฉบับโลหะสมกตินตาลุงจ้าจ้าส้มจำเรียบจำมีพ่อออกก้นในการตัดตัวชมินกายการตีนชมเลียสันเฮยนะส้มจ้ากรมจางเลียนอันนี้ได้ตัวครูนเตนะพวกฉันเป็นกายการจอมครูนเหมือนไอ้ในยุบานเตะไงก็จำมาสู่สกตุกเตี๋ยเจ้าขยำจำแต่งอักเนในตีนี้ขยำทาเจ้าองกระยางลูกพยาบาลไปหายขยำโยธาเนี่ยเนียงเจ้าเกี่ยมันประกอบทำเป็นกำเนิดอักเกราะเตเนียงโยดาเชิญนู่นเลยสายจมูกมาจากกรมนู่นจิการเลยสารบำนุสไรลูกโยจิการเปิดเตี้ยได้ฮะขยมก็เลยยิ้มบาดได้ประสบฐานอภิเวียมสลายยาขยมทานลูกจะอังกระดได้ช่วยพนมกวางเมย์ถึงมูลกลายเป็นได้ชะบังคะแนนเลยพนมกวางเมย์หม้อลูกเพลคลายโดยสัตว์จับจังเฮ้ยเออไหนเออไหนเออโยโยโยสัตว์จิ้งลูกจะไม่ตายนึงอันไอเตะอันไอเตะมาหาจะสารลูกคลางไปหายขยมโดยจิมีนกาบลมุกแต่มันเราตีขยมเติบแต่พักมาเป็นแต่ปนเตะกูแต่จังไอโชบานเอาสัตว์จิ้งฮะมันดังชีพิบาลตรอมอย่างนั้นที่แต่อย่างนั้นในข้างกรมสปาซอนนะบามันจังได้จิตปือรือล้างบาตรอมนะจำนะกรมเพลย์ซอนโอ้ยประหยัดดาได้ไม่ก่นจังใบกิตรูปตัววิญโญยายร้องไห้ทักยำในตีนี้ร้องจ้ำแปลงใจมาหรอบ้างมาจากกรมจังเดี๋ยวนี้จ้าสมภารปอสไฟปิ่นเนียงจ้าซึ่งเอาคนหนึ่งนำสามลีซังเลยจะเป็นเช็ดกับเนื้อกระไม่เนื้อเชื้อเปรย์แต่เนื้อชิลุสเนื้อซอนนั่งชมบานจะจิบจอนยังให้จิบบะระบอนเนื้อกาเปียเลยกงให้นะบ้านล็อกสลันสเนื้อซอนนี้ขยำจูนล็อกจ้ะมันมัดหนังดำตีจังขยำซองเนื้อวิ่งล็อกเจ้าเจ้าสมได้บ้านได้ทำไหมยังล็อกบ้านลอยตะบองไปกรอบทมเจียงเกนเลสเนื้อซอนบักยำยายเปรย์ปนะช่างคุณเปรย์ตัวนี้ยายจมูกเนียงตีล็อกมากลัวเองไปตะบองไปกรอบเมนตีช
ខ្ញុំអត់មានចិត្តត្បូងទេចំណែកត្បូងដែលបានទៅនោះគឺមានការបញ្យលមួយគឺនាងមានចេតនាបែរយកទៅខ្លួនឯងហើយទម្លាក់កំហុសលើខ្ញុំណាចាំងអ៊ូជីមកលោកគាត់បាទដល់មកមុខខ្ញុំបីចំហ៊ានមកខ្ញុំមិនចាញ់ខ្ញុំមិនចាញ់បែរកលនាងទេនាងថាខ្ញុំកំសាខ្លាចស្លាប់ត្បានថាខ្ញុំគ្មានកំណត់ក៏បានតាមតែនាងទៅចុះណាណាណាហើយណាហើយថ្ងៃនេះទុកថាខ្ញុំសើចទៅចុះអញ្ចឹងខ្ញុំទៅជួបអ្នកគ្រូខ្ញុំយ៉ាងម៉េចទៅម្ចាស់កំចាំងអរគុណដល់លោកសំតាមអំណងខ្ញុំចាំនឹងតែនេះតាំងមានអ្វីគួរឲ្យសំអាងទៅស្រីម្នាក់នេះកលិចលុចណាស់ប្រកាសជាមានកលឹងយន្តផ្សេងទៀតអាចចេញទៅបានមិនឲ្យនាងលួចរត់តែម្នាក់ឯងទេអូ